លកាយមិនអមពីចំមិនគេណាចប់តណាហើយចាអូទៅទេបងមើលឡំអោគេអីជឿប៉ាមើលមកបងមើលអូឆ្អិនខោះខ្ញុំអស់បាត់ហើយប្រទេសខ្ញុំមកហើយឈីខ្ញុំមកយះលហើយអូអីហៅផងអេពួកនោះទៅប្រាប់ពួកនោះមកណាថាខ្ញុំទៅលេងហ្នឹងហើយលើកានឈូទេអ្ហាបាទបាទអូនទៅអូនមានទៅចំណាំញ៉ាំគេដៃក៏កាប់កាប់តែអត់ខ្ញុំខំថាទុកមកចាហៀងនឹងដាក់នេះដាក់អាដេញនេះទៅលក់ទៅលក់ហៀងនេះជួយយ៉ាងទៅមកអឺចំយើង3000នេះសើមណាអូនណាអេទៅទៀតអាចទុកទៅមិនផងនេះចាតាអីកាត់ទៅបើអត់កាត់ញ៉ាំបានមិនញ៉ាំដែរឯងអេអូយឆ្លៀងអស់ហើយនេះជីងកាត់មកអស់ច្រឡំឈីនេះយកប្រាំមកទៅទុកគាត់នេះអឺ